Dragon Beer ดามสบายជាមួយ Dragon Pizza ដោយការទទួលខុសត្រូវ មេដឹកនាំចិន លោក ស៊ី ជីន ពីង បានទទួលស្វាគមន៍ប្រធានាធិបតីរុស្ស៊ីលោក Putin យ៉ាងកក់ក្តៅនៅពេលលោកបានធ្វើដំណើរទស្សនកិច្ចផ្លូវរដ្ឋរយៈពេល បន្ទាប់ពីការមកដល់របស់លោក Putin ក្នុងទីក្រុង Pika លោក Putin លោក Roxy និងមន្ត្រីកម្ពុជាផ្សេងទៀតត្រូវបានគេរំពឹងថានឹងរៀបចំកិច្ចប្រជុំដែលបញ្ជាក់ពីការប្តេជ្ញាចិត្តរបស់ពួកគេចំពោះទំនាក់ទំនងគ្មានដែនកំណត់ដែលពួកគេចុះហត្ថលេខាកាលពីឆ្នាំ 2022 ចាប់តាំងពីពេលនោះមករុស្ស៊ីកាន់តែពឹងផ្អែកខ្លាំងលើផ្នែកសេដ្ឋកិច្ចពីប្រទេសចិនខណៈដែលទណ្ឌកម្មរបស់លោកខាងលិចបានកាត់បន្ថយការនាំចូលទៅកាន់ប្រព័ន្ធពាណិជ្ជកម្មអន្តរជាតិជាច្រើននៅមុនថ្ងៃនៃដំណើរទស្សនកិច្ចនេះលោក Putin បាននិយាយនៅក្នុងបទសម្ភាសន៍ជាមួយប្រព័ន្ធផ្សព្វផ្សាយចិនថាវាមានក្រឹមឡើងបានត្រៀមលក្ខណៈដើម្បីចរចាជំវិញចំនួននៅអ៊ុយក្រែនជាក់ស្ដែងជំវិញនឹងការធ្វើដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់លោក Putin ទៅកាន់ប្រទេសចិននេះវាមានក្រឹមឡើងបាននិយាយ ក្នុងសេចក្តីថ្លែងការណ៍មួយថាក្នុងអំឡុងកិច្ចពិភាក្សារបស់មេដឹកនាំទាំងពីរក្នុងសប្តាហ៍នេះលោក Putin និងលោក Roxy នឹងមានកិច្ចពិភាក្សាលម្អិតអំពីបញ្ហាទាំងមូលដែលតាក់ទងនឹងភាពជាដៃគូទូលំទូលាយ និងកិច្ចសហប្រតិបត្តិការជាយុទ្ធសាស្ត្រនិងកំណត់ទិសដៅថ្មីសម្រាប់ការអភិវឌ្ឍបន្ថែមទៀតនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសរុស្ស៊ីនិងប្រទេសចិនព្រមទាំងមានការផ្លាស់ប្តូរយោបល់យ៉ាងលម្អិតអំពីបញ្ហាអន្តរជាតិនិងបញ្ហាតំបន់ផងដែរ Dragon Beer ដាំសប្បាយជាមួយ Dragon Pizza ដោយការទទួលខុសត្រូវ